បាទសូមគោរពនិងជម្រាបសួរទៅដល់ពុកម៉ែបងប្អូនដែលនិយមតាមដានទស្សនានៅ Channel Don Bosco ជាទីមេត្រីសូមចុចប៊ូតុង Subscribe និងចុចសញ្ញាកណ្ដឹងដើម្បីទទួលបាននៅហោរាសាស្ត្រជារៀងរាល់ថ្ងៃសម្រាប់ថ្ងៃនេះផងដែរខ្ញុំបាននឹងជម្រាបជូននៅបាទដួងជីតារិស័យរបស់ពុកម៉ែបងប្អូនសម្រាប់ថ្ងៃច័ន្ទទី25ខែកុម្ភៈឆ្នាំ2019តែមុននឹងធ្វើការជម្រាបជូននៅដួងជីតារិស័យរបស់ពុកម៉ែបងប្អូនទាំង12ឆ្នាំនោះខ្ញុំបាននឹងធ្វើការជម្រាបជូននៅក្បួនទូទីមួយចំនួនដូចតទៅសម្រាប់ពេលវេលាដែលពុកម៉ែបងប្អូនត្រូវចេញដំណើរនៅថ្ងៃច័ន្ទនៅវេលាពេលព្រឹកចាប់ពីម៉ោង 6:00 ដល់ម៉ោង 8:24 នាទីគឺជាពេលវេលាទុកសោកចំពោះពេលពេញពន្លឺចាប់ពីម៉ោង 8:24 នាទីដល់ម៉ោង 10:48 នាទីគឺជាពេលវេលាលាបស្ការៈចំពោះពេលថ្ងៃត្រង់ចាប់ពីម៉ោង 10:48 នាទីដល់ម៉ោង 1:12 នាទីគឺជាពេលវេលាគ្រោះថ្នាក់ចំពោះពេលរសៀលចាប់ពីម៉ោង 1:12 នាទីដល់ម៉ោង 3:36 នាទីគឺជាពេលវេលាធម្មតាហើយចំពោះពេលល្ងាចចាប់ពីម៉ោង 3:36 នាទីដល់ម៉ោង 6:00 គឺជាពេលវេលាសេរីអញ្ចឹងហើយសម្រាប់ពុកម៉ែបងប្អូនដែលចង់បាននៅលៀបស្ការៈសម្រាប់ថ្ងៃច័ន្ទនេះផងដែរសូមធ្វើដំណើរនៅចន្លោះពីម៉ោង 8:24 នាទីដល់ម៉ោង 10:48 នាទីនេះគឺជាពេលវេលាល្អបំផុតដើម្បីទទួលបាននៅលៀបស្ការៈចំពោះការជម្រាបជូននៅពេលវេលាដែលពុកម៉ែបងប្អូនត្រូវចេញដំណើរគឺបានបញ្ចប់ខ្ញុំបាទនឹងធ្វើការជម្រាបជូននៅហោរាសាស្ត្រប្រចាំថ្ងៃត្រូវនៅថ្ងៃច័ន្ទទី25ខែកុម្ភៈឆ្នាំ2019ពុកម៉ែបងប្អូនដែលកើតឆ្នាំជាដំបូងគេនេះគឺត្រូវជាមួយនឹងឆ្នាំជូតពងទេវតាប្រុសធាតុទឹករាសីសម្រាប់ថ្ងៃនេះឃើញថាខ្ពស់ត្រដែតនៅថ្ងៃនេះផ្ដល់ផលល្អសម្រាប់លោកអ្នកប្រកបការងារឬក៏ចរចាអ្វីមួយពីព្រោះថាផលល្អៗតែងតែឆ្លើយតបមកវិញជានិច្ចសម្រាប់អ្នកប្រកបរបររកស៊ីជួញដូរមិនថាទីជិតឆ្ងាយតែងតែហុចផ្លែផ្កានិងប្រមូលផលចំណេញវិលត្រឡប់ចូលមកផ្ទះវិញគួរជាទីកក់ក្ដៅការធ្វើដំណើរទីជិតឆ្ងាយជួបសេចក្តីសុខសែនសានដោយសពមួយដងសម្ពន្ធស្នេហាប្រស្រីបើពុំទាន់មានគូគប់ពេលនេះជាឱកាសល្អក្នុងការស្វែងរកគូបំផុតអញ្ចឹងនេះគឺជាដួងជីតារិស័យរបស់ពុកម៉ែបងប្អូនដែលកើតឆ្នាំជូតខ្ញុំបាទនឹងធ្វើការជម្រាបជូននៅឆ្នាំជាបន្តទៅទៀតគឺត្រូវជាមួយនឹងឆ្នាំឆ្លូវរាសីសម្រាប់ថ្ងៃច័ន្ទទី25ខែកុម្ភៈឆ្នាំ2019ពុកម៉ែបងប្អូនដែលកើតឆ្នាំឆ្លូវបាទពងមនុស្សប្រុសធាតុដីរាសីសម្រាប់ថ្ងៃនេះល្អជាមធ្យមនៅថ្ងៃនេះការប្រកបការងារលោកអ្នកត្រូវរវាងដៃជើងហើយត្រូវខិតខំបន្តិចទើបសម្រេចជោគជ័យនឹងកិច្ចការងារធំដុំទៅរួចបើជាអ្នកប្រកបរបររកស៊ីជួញដូរវិញលោកអ្នកអាចបើកហាងថ្មីឬទិញកន្លែងលក់ដូរថ្មី
ដែលជោគជ័យបាទដោយសំប្រកបការធ្វើដំណើរឆ្ងាយចិត្តជួបបញ្ហាបាទសៅមងក៏បីប្រយ័ត្នប្រយែងរីឯបញ្ហាសេចក្តីស្នេហាប្រស្រីបើមិនទាន់មានគូគប់កុំខើញភ្លាមស្រឡាញ់ផ្លែតនាំជួបបញ្ហាលំបាកនៅគ្រាក្រោយអញ្ចឹងនេះគឺជាដួងចិត្តរស្មីរបស់ពុកម៉ែបងប្អូនដែលកើតឆ្នាំឆ្លូវខ្ញុំបាទនឹងធ្វើការជម្រាបជូននៅឆ្នាំជាបន្តទៅទៀតគឺត្រូវជាមួយនឹងពុកម៉ែបងប្អូនដែលកើតនៅក្នុងឆ្នាំខាលរាសីសម្រាប់ថ្ងៃច័ន្ទទី25ខែកុម្ភៈឆ្នាំ2019ពុកម៉ែបងប្អូនដែលកើតឆ្នាំខាលពងយៈស្រីធាតុឈើរាសីសម្រាប់ថ្ងៃនេះគឺខ្ពស់ត្រដែតនៅថ្ងៃនេះបើលោកអ្នកចង់ពឹងពាក់ឬក៏ខ្ចីរបស់អ្វីមួយពីអ្នកដតីតែងតែសម្រាប់ជោគជ័យផងដែរក្រៅពីនេះបើលោកអ្នកប្រកបកិច្ចការងារអ្វីមានតែក្រុមមនុស្សជួយជ្រោមជ្រែងឲ្យរួចចាកផុតពីគ្រាលំបាកលំបាកទាំងពួងទៅរួចចំពោះអ្នកប្រកបរបររកស៊ីជួញដូរវិញមានការចម្រើនលូតលាស់ទៅមុខដូច្នេះជាឱកាសល្អក្នុងការផ្លាស់ប្ដូរមុខរបរឬបើកធ្វើចំនួនតូចធំល្អបំផុតការធ្វើដំណើរជិតឆ្ងាយជួបតែសេចក្តីសុខសេងសានដោយសពមួយដងសម្ពន្ធស្នេហាកំឡោះក្រមុំមានភាពយកចិត្តទុកដាក់និងផ្អែមល្ហែមល្អចំពោះគ្នាជាប្រពៃអញ្ចឹងនេះគឺជាដួងចិត្តរស្មីរបស់ពុកម៉ែបងប្អូនដែលកើតឆ្នាំខាលខ្ញុំបាទនឹងធ្វើការជម្រាបជូននៅឆ្នាំជាបន្តទៅទៀតគឺត្រូវជាមួយនឹងឆ្នាំថរាសីសម្រាប់ថ្ងៃច័ន្ទទី25ខែកុម្ភៈឆ្នាំ2019ពុកម៉ែបងប្អូនដែលកើតឆ្នាំថពងមនុស្សស្រីធាតុឈើរាសីសម្រាប់ថ្ងៃនេះគឺខ្ពស់ត្រដែតនៅថ្ងៃនេះទោះលោកអ្នកប្រកបកិច្ចការងារអ្វីក៏ដោយក៏អាចចាប់ដើមពេញដៃពេញជើងបានហើយសម្រាប់ជោគជ័យគូសមផងដែរក្រៅពីនេះបាទទាំងបញ្ហាសុខភាពនិងប្រកាសមិនចោតជាបញ្ហាទេនិងបើមានការឈ្មោះឈ្មោះតែងតែជួបសេចក្តីសម្រេចដោយគបបំណងចំពោះអ្នកប្រកបរបររកស៊ីជួញដូរវិញជួបការលំបាកក្នុងការរកផលចំណូលបន្តិចព្រោះតែមានការប្រជែងគ្នាច្រើនហើយពិសេសប្រយ័ត្នមានចំនួនវិវាទព្រោះតែការដណ្ដើមអតិថិជនគ្នារីឯបញ្ហាសម្ព័ន្ធស្នេហាកំឡោះក្រមុំមានការឆាប់ប្រទាំងប្រទើសគ្នាបន្តិចដូច្នេះចូលប្រយ័ត្នកើតចំនួនវិវាទណាមួយកើតឡើងអញ្ចឹងនេះគឺជាដួងចិត្តរស្មីរបស់ពុកម៉ែបងប្អូនដែលកើតឆ្នាំថោះខ្ញុំបាទនឹងធ្វើការជម្រាបជូននៅឆ្នាំជាបន្តទៅទៀតគឺត្រូវជាមួយនឹងឆ្នាំរោងរាសីសម្រាប់ថ្ងៃច័ន្ទទី25ខែកុម្ភៈឆ្នាំ2019ពុកម៉ែបងប្អូនដែលកើតឆ្នាំរោងពងទេវតាប្រុសធាតុមាសរាសីសម្រាប់ថ្ងៃនេះល្អជាមធ្យមក្នុងកំឡុងថ្ងៃនេះដែរលោកអ្នកត្រូវរក្សាភាពនឹងថឹងហើយធ្វើអ្វីក៏ដោយมันអាចធ្វើប្រហែសបានទេពីព្រោះថាផលមិនល្អនោះក៏នៅចំពោះមុខច្រើនផងដែរអ្នកប្រកបរបររកស៊ីជួញដូរវិញបើលោកអ្នកចង់បោះទុនតូចធំឬក៏ចង់រកស៊ីចូលហ៊ុនជាមួយនឹងអ្នកដទៃត្រូវចេះត្រួតពិនិត្យឲ្យបានគ្រប់ជ្រុងជ្រោយបើមិននោះទេ
ហើយជួបផលអាក្រក់ណាមួយនៅថ្ងៃខាងមុខជាក់ជាពំខានការធ្វើដំណើរឆ្ងាយចិត្តជួបភាពប្រទាំងប្រទើសនៅមានរឿងរ៉ាវយាយីច្រើនរីឯបញ្ហាសេចក្តីស្នេហាប្រស្រីកុំជ្រួលជ្រើមខុសបែបបត់ប្រយ័ត្ននាំក្តីຕົកលំបាកមកវិញជាក់ជាពំខានអញ្ចឹងនេះគឺជាដួងចិត្តរសីរបស់ពុកម៉ែបងប្អូនដែលកើតឆ្នាំរងខ្ញុំបាទនឹងធ្វើការជម្រាបជូននៅឆ្នាំជាបន្តទៅទៀតគឺត្រូវជាមួយនឹងឆ្នាំវស្សាពិសីសម្រាប់ថ្ងៃច័ន្ទទី25ខែកុម្ភៈឆ្នាំ2019ពុកម៉ែបងប្អូនដែលកើតឆ្នាំវស្សាពងមនុស្សប្រុសធាតភ្លើងរាសីសម្រាប់ថ្ងៃនេះល្អជាមធ្យមនៅថ្ងៃនេះលោកអ្នកបើសម្រាប់ចិត្តបាទធ្វើអ្វីក៏បីមានការប្រយ័ត្នប្រយែងពីព្រោះផលមិនល្អនោះក៏មានចំពោះមុខច្រើនអ្នកប្រកបរបររកស៊ីជួញដូរមានការទិញចូលលក់ចេញក្រាន់បើតែយ៉ាងណាលោកអ្នកតលតែខិតខំខ្លាំងទើបទទួលបានជោគជ័យចំនួនធំដុំទៅរួចការធ្វើដំណើរចេញក្រៅផ្ទះលោកអ្នកចូលប្រយ័ត្នការមានចំនួនវិវាទសម្ដីបន្តិចបន្តួចដោយសារការមិនចោះសម្រងគ្នាឬការប្រឆាំងគ្នាដោយប្រការណាមួយកើតឡើងជាមួយនឹងមនុស្សនៅជុំវិញខ្លួនរីឯបញ្ហាសេចក្តីស្នេហាកំឡោះក្រមុំឬក៏ពោះម៉ាយមិនម៉ាយក្តីមានដំណើរថយក្រោយចូលប្រយ័ត្នចំនួនវិវាទឈានដល់ការបែកបាក់អញ្ចឹងនេះគឺជាដួងចិត្តរសីរបស់ពុកម៉ែបងប្អូនដែលកើតនៅក្នុងឆ្នាំម្សាញ់ខ្ញុំបាននឹងធ្វើការជម្រាបជូននៅឆ្នាំជាបន្តទៅទៀតគឺត្រូវជាមួយនឹងឆ្នាំមូមីរសីសម្រាប់ថ្ងៃច័ន្ទទី25ខែកុម្ភៈឆ្នាំ2019ពុកម៉ែបងប្អូនដែលកើតឆ្នាំមូមីពងទេវតាស្រីទៀតភ្លើងរសីសម្រាប់ថ្ងៃនេះគឺខ្ពស់ត្រដែតនៅថ្ងៃនេះការប្រកបការងារអ្វីឃើញថាតែងតែសម្រាប់ជោគជ័យនិងអាចទំលុះទំលាយចប់ចងចប់ដើមថែមទៀតផងលោកអ្នកអាចសម្រាប់ការងារតូចធំបានយ៉ាងពេញទីពីព្រោះឈានដល់ខែក្រោយនេះផលល្អៗនឹងចាំហុចឲ្យជានិច្ចចំពោះលោកអ្នកដែលប្រកបរបររកស៊ីជួញដូរមិនថាជួញទីជិតឆ្ងាយតែទៅហុចផលកំរៃក្រន់ចូលបាត់តក់សម្រាប់ចិញ្ចឹមឆ្នាំងបាយបាក់អញ្ចឹងផងដែរការធ្វើដំណើរទីជិតឆ្ងាយជួបភាពសុខដុមទាំងពេលទៅនិងពេលត្រឡប់មកវិញរីឯសម្ពន្ធស្នេហាកំឡោះក្រមុំឬក៏ពោះម៉ែមិនម៉ៃក្ដីបើចង់រៀបចំគ្រួសារជាពេលវេលាល្អប្រពៃណាអញ្ចឹងនេះគឺជាដួងចិត្តរសីរបស់ពុកម៉ែបងប្អូនដែលកើតឆ្នាំមូមីខ្ញុំបាទនឹងធ្វើការជម្រាបជូននៅឆ្នាំជាបន្តទៅទៀតគឺត្រូវជាមួយនឹងពុកម៉ែបងប្អូនដែលកើតឆ្នាំមូមីរសីសម្រាប់ថ្ងៃច័ន្ទទី25ខែកុម្ភៈឆ្នាំ2019ពុកម៉ែបងប្អូនដែលកើតឆ្នាំមូមីពងទេវតាស្រីធាតមាសរសីសម្រាប់ថ្ងៃនេះគឺស្រុតចោលនៅថ្ងៃនេះកិច្ចការងារបាទបើលោកអ្នកចេះត្រៀមនិងប្រុងប្រយ័ត្ននោះក៏តែងតែទទួលផលមកវិញគ្រាន់តក់តក់បាទកម្ដៅផ្លូវចិត្តផងដែរសម្រាប់បាទពេលវេលាមិនល្អក្នុងថ្ងៃនេះគឺម៉ោង 9:00 ទៅដល់ម៉ោង 10:59 នាទីព្រឹកអ្នកប្រកបរបររកស៊ីបាទជួញដូរមិនត្រូវយកភាពឈ្នានីសឬមាត់ឌឺដងដាក់អ្នកដតីឡើយព្រោះងាយកើតចំនួនវិវាទណា
ហើយស្រួលមិនស្រួលកើតរឿងរ៉ាវប្របាទកັບប្រចាក់គ្នាថែមទៀតផងការធ្វើដំណើរឆ្ងាយចិត្តមិនសូវមានសវត្ថិភាពទេក៏បីប្រយ័ត្នប្រយែងបញ្ហាសារាចរបន្តិចទៅប្រសើររីឯបញ្ហាសេចក្តីស្នេហាប្រុសស្រីមិនត្រូវឆេវឆាវនិងច្រឡោតតតោងនាំតែជួបបញ្ហាបាល់អកកកឥតជប់ឈរអញ្ចឹងនេះគឺជាដួងចិត្តរស្មីរបស់ពុកម៉ែបងប្អូនដែលកើតឆ្នាំមុំម៉ែខ្ញុំបាននឹងធ្វើការជម្រាបជូននៅឆ្នាំជាបន្តទៅទៀតគឺត្រូវជាមួយនឹងឆ្នាំវរស្មីសម្រាប់ថ្ងៃច័ន្ទទី25ខែកុម្ភៈឆ្នាំ2019ពុកម៉ែបងប្អូនដែលកើតឆ្នាំវពងបាទយកប្រតិទិនដៃរស្មីសម្រាប់ថ្ងៃនេះល្អជាមធ្យមនៅពេលនេះលោកអ្នកឲ្យប្រយ័ត្នប្រយែងបញ្ហាសុខភាពដែលអាចជួបនៅការឈឺស្កាត់ខ្លះៗយាយីក្រៅពីនេះលោកអ្នកក៏តែងតែកើតនៅរឿងរ៉ាវទុកកង្វល់យាយីមួយចំនួនត្រូវឆ្លងកាត់ផងដែរសម្រាប់អ្នកប្រកបរបររកស៊ីជួញដូរនៅថ្ងៃនេះវិញมันមានអ្វីបើលេចធ្លោទេគឺការជួញដូរទាំងធំទាំងមធ្យមឬការជួញដូរកំពេចកំពកក្តីមានការហូរចូលនៅផលកម្រៃសន្សំសន្សំក្រានចិញ្ចឹមឆ្នាំបាយអញ្ចឹងដែរសម្រាប់សម្ពន្ធស្នេហាប្រស្រីត្រូវចេះស្រស់ស្រួលមូលមតិគ្នាដោយមិនត្រូវប្រឆាំងគ្នាច្រើនឡើយបើពុំនោះកើតមានតែរឿងរ៉ាវរកម្មរកុសឥតជប់ឈរនោះឡើយអញ្ចឹងនេះគឺជាដួងចិត្តរស្មីរបស់ពុកម៉ែបងប្អូនដែលកើតនៅក្នុងឆ្នាំវកខ្ញុំបាទនឹងធ្វើការជម្រាបជូននៅឆ្នាំជាបន្តទៅទៀតគឺត្រូវជាមួយនឹងពុកម៉ែបងប្អូនដែលកើតនៅក្នុងឆ្នាំរការាសីសម្រាប់ថ្ងៃច័ន្ទទី25ខែកុម្ភៈឆ្នាំ2019ពុកម៉ែបងប្អូនដែលកើតឆ្នាំរកាពងយកប្រតិទិនដែករាសីសម្រាប់ថ្ងៃនេះគឺបាក់ខ្ពស់ត្រដែតនៅថ្ងៃនេះបើលោកអ្នកចង់ពឹងពាក់ខ្ចីរបស់អ្វីមួយពីអ្នកដទៃតែងតែសម្រាប់ជោគជ័យផងដែរក្រៅពីនេះដែរបើលោកអ្នកប្រកបកិច្ចការងារអ្វីមានតែក្រុមមនុស្សជួយជ្រោមជ្រែងឲ្យរួចការចាក់ផុតពីគ្រាលំបាកលំបាកទាំងពូផងដែរចំពោះអ្នកប្រកបរបររកស៊ីជួញដូរវិញមានការចម្រើនលូតលាស់ទៅមុខដូច្នេះជាឱកាសល្អក្នុងការផ្លាស់ប្ដូរមុខរបរឬបើកធ្វើចំនួនតូចធំល្អបំផុតការធ្វើដំណើរជិតឆ្ងាយជួបតែសេចក្តីសុខសេងសានដោយសពមួយដងសម្ពន្ធស្នេហាកំឡោះក្រមុំមានភាពយកចិត្តទុកដាក់និងផ្អែមល្ហែមល្អចំពោះគ្នាជាប្រពៃអញ្ចឹងនេះគឺជាដួងចិត្តរស្មីរបស់ពុកម៉ែបងប្អូនដែលកើតនៅក្នុងឆ្នាំរកាខ្ញុំបាទនឹងធ្វើការជម្រាបជូននៅឆ្នាំជាបន្តទៅទៀតគឺត្រូវជាមួយនឹងពុកម៉ែបងប្អូនដែលកើតនៅក្នុងឆ្នាំចរាសីសម្រាប់ថ្ងៃច័ន្ទទី25ខែកុម្ភៈឆ្នាំ2019ពុកម៉ែបងប្អូនដែលកើតឆ្នាំចពងបាទយកស្រីធាតដីរាសីសម្រាប់ថ្ងៃនេះល្អជាមធ្យមនៅថ្ងៃនេះលោកអ្នកធ្វើអ្វីក៏ដោយមិនមានអ្វីចូលមកបង្កបញ្ហានាំឲ្យត្រូវពិបាកវែកញែកនោះទេគឺតែងតែមានភាពសុខដុមដូចសពមួយដងការប្រកបការងារបើមិនទាន់បញ្ចប់ពេលនេះក៏បីរុះរះបញ្ចប់ទាន់ពេលទាន់វេលាអំណោយផល
ចំពោះអ្នកប្រកបរបររកស៊ីជួញដូរលោកអ្នកតោងតែងមានការរវេះរវៃដៃជើងហើយពិសេសមានការប្រកបរបររយៈពេលខ្លីទើបបើហុចផលផ្លែផ្កាគួរជាទីកក់ក្ដៅផងដែររីឯបញ្ហាសេចក្តីស្នេហាកំឡោះក្រមុំកុំកបបីបាទចង់ទុំមុនស្រគាលប្រយ័ត្នកើតរឿងធំនីក្រៀខាងមុខហើយត្រូវមកដេកសោកស្ដាយជាក់ជាពុំខានអញ្ចឹងនេះគឺជាដួងចិត្តរស័យរបស់ពុកម៉ែបងប្អូនដែលកើតឆ្នាំចខ្ញុំបាននឹងធ្វើការជម្រាបជូននៅឆ្នាំជាបន្តទៅទៀតគឺត្រូវជាមួយនឹងឆ្នាំកុលរសីសម្រាប់ថ្ងៃច័ន្ទទី25ខែកុម្ភៈឆ្នាំ2019ពុកម៉ែបងប្អូនដែលកើតឆ្នាំកុលពងមនុស្សស្រីធាតុទឹករសីសម្រាប់ថ្ងៃនេះគឺស្រតចោនៅថ្ងៃនេះលោកអ្នកធ្វើអ្វីតែងតែរាំងស្ទះនិងមានបញ្ហាយយីច្រើនគប្បីប្រយ័ត្នប្រយែងចំពោះអ្នកប្រកបរបររកស៊ីជួញដូរផលចំណូលជួបការលំបាកច្រើនឬអាចនិយាយបានថាគឺបើលៀបប្រកាសច្រើនបលហួរចាប់ពុំសូវជាប់ឡើយការធ្វើដំណើរឆ្ងាយចិត្តមិនសូវមានសុខភាពទេក៏បីប្រយ័ត្នប្រយែងរីឯបញ្ហាសម្ព័ន្ធស្នេហាប្រស្រីមានភាពបាក់សោះក៏ក្រោះនិងរកម្មចិត្តចំពោះគ្នាពីព្រោះតែការមិនចេះអត់ឱនឲ្យគ្នានេះតែម្ដងអញ្ចឹងនេះគឺជាដួងចិត្តរស័យរបស់ពុកម៉ែបងប្អូនដែលកើតឆ្នាំកុលចំពោះការជម្រាបជូននៅហោរាសាស្ត្រប្រចាំថ្ងៃត្រូវនៅថ្ងៃច័ន្ទទី25ខែកុម្ភៈឆ្នាំ2019គឺត្រូវបានបញ្ចប់សូមពុកម៉ែបងប្អូនដែលគាំទ្ររូបចម្បាតសូមជួយចុចប៊ូតុង Subscribe និងជួយចុចប៊ូតុង Like និង Share ដើម្បីទទួលបាននៅហោរាសាស្ត្រប្រចាំថ្ងៃថ្មីថ្មីបន្ថែមទៀតព័ត៌មានតាក់ទងជាមួយនឹងសុខភាពនិងសម្រស់ក្បួនទស្សន៍ទីថ្មីថ្មីដែលខ្ញុំបាននឹងធ្វើការស្វែងរកយកមកចែកជូនដល់ពុកម៉ែបងប្អូនបានទស្សនាជារៀងរាល់ថ្ងៃពីខ្ញុំដុនបូស្កូសូមអរគុណនិងសូមជម្រាបលាយើងនៅវេលាមកជួបគ្នានៅអត្តបទក្រោយៗទៀតបាទសូមអរគុណ